អូយមីលីណាមកអីដែរខាងក្រោយอ่ะ អានៅគេ3នេះនេះយើងដល់វេលាដែលត្រូវលេង challenge ជាមួយនឹងបងប្អូននៅវិទ្យាល័យរវៀងហើយឥឡូវកុំឲ្យខាត់ពេលតាមដានទស្សនាទាំងអស់គ្នា Let's go ហេ Hello អូនអូនបងមកហ្នឹងមាន challenge មួយលេងមួយអូនឯងបងអូនឯងឆ្លើយបានពីរសំណួរត្រឹមត្រូវមានឱកាសចាប់រង្វាន់នៅក្នុងប្រអប់អាត់កំបាំងបងណាឥឡូវបងសួរសំណួរទី1អ្វីទៅ3កុំ1ការពារ 3កុំមួយការពារកុំប្រហែសកុំជឿកុំសែនិងរួបរួមគ្នាការពារដោយអក្សរកម្មព័ត៌មាន កុំតន់ជឿកុំតន់សៀកុំធ្វេសប្រហែសចូលរួមការពារដោយអក្សរកម្មព័ត៌មាន ជឿកុំតន់ជឿកុំធ្វើប្រហែសហើយកុំតន់ share រួមគ្នាការពារដោយអក្សរកម្មព័ត៌មាន អញ្ចឹងអូនដឹងហើយអូនឮហើយអូនឃើញហើយនៅព័ត៌មានហ្នឹងថាវាជាព័ត៌មានមិនពិតអញ្ចឹងអូនត្រូវធ្វើម៉េច ទី1មិនគួរចែករំលែកជាសាធារណៈនៅក្នុងបណ្ដាញសង្គម ចា ដើម្បីកុំឲ្យមានភាពចលាចលនៅក្នុងសង្គម អីទៀត ទី2យើងត្រូវ report page នោះចេញដើម្បីឲ្យ Facebook ចាប់និងកម្ចាត់ page ដែលមិនពិតចេញ យើងកុំតន់ជឿហើយយើងកុំតន់សៀដោយសារតែពេលខ្លះទៅយើងអាចនឹងជឿខុសរបៀបវាអាចបណ្ដាលឲ្យមានបញ្ហាអ្វីមួយ ព័ត៌មានខ្លាំងខ្លាយប៉ះពាល់ដល់អ្វីខ្លះ ព័ត៌មានคล้ายៗប៉ះពាល់ដល់ខាងផ្នែកសង្គមខាងគ្រួសារខ្លួនឯងហើយនិងសហគមន៍ព័ត៌មានមិនពិតអាចធ្វើឲ្យប៉ះពាល់ដល់សង្គមជាតិធ្វើឲ្យបំពុលសង្គម ព័ត៌មានคล้ายៗប៉ះពាល់ដល់សង្គមជាតិដល់សេដ្ឋកិច្ចជាតិ ប៉ះពាល់ដល់សង្គមជាតិឬមួយក៏ប៉ះពាល់ដល់ផ្លូវអារម្មណ៍ផ្សេងផ្សេងៗរបស់ ហើយ យើង ចរិតព័ត៌មានខ្លាំងខ្លាយហ្នឹងមានអីខ្លះ ចរិតព័ត៌មានคล้ายៗមានបំពុលការផ្សព្វផ្សាយមិនពិតបំផិតបំភ័យបោកបញ្ឆោតបំភ័យដល់ប្រជាជន មានបំភាន់បំភ្លៃហើយបំផ្លាញ នេះអូនអាចរៀបរាប់ពី page ផ្លូវការដែលអាចជឿទុកចិត្តបានណាមាន page អីខ្លះ មាន page ក្រសួងការពារជាតិ page ក្រសួងព័ត៌មាន និង page របស់សម្ដេចទាំងពីរ ឥឡូវសួរតិចវាចង់បានអាវយឺតដែរអត់អេតែតែជឿជាក់ថាខ្លួនឯងចាប់បានអត់ អត់ដឹងសប្បាយសោក តែបានព្យាយាមម្ដងទៀតភ័យអត់ ភ័យ OK ឥឡូវដល់ហើយចាប់រង្វាន់ណា1 2 3ជិវអីយ៉ាអីទៅញ័រដៃញ័រដៃ អរគុណកូនអី កូនជាមសយេដាក់បែទៅតិច OK កូនជាមសអេនេះបងជូនរង្វាន់ទៅអូនណាឥឡូវទៅអារម្មណ៍សប្បាយចិត្តមួយមើលអេចាចឹងសំដែង អីគោម៉េះម៉ែ សប្បាយចិត្តដែរហ្នឹងហើយអរគុណច្រើនអូន ប៉ាដូចមិញដែរ វិញអញហើយហ៎ បានអី ជាទៀតឥឡូវចង់និយាយថាអារម្មណ៍គាត់ចង់បានតុក្កតាអញ្ចឹងតុក្កតាក៏មានដែរគឺនៅក្នុងសៀវភៅ អូចាថាគាត់ចឹងអត់មានពាក្យអសើ ឥឡូវជូនតុក្កតាទៅកាន់គាត់មួយតែម្ដងចាំជូនអូនណាណា1 2 3ហើយអត់ ហើយបងញ័រដៃបដ ாய் ញ័រដៃណាចង់បានអី ចង់បានឡានមួយគ្រឿង អូអូយអត់អីទេចាំបងប្រាប់មេបងឲ្យណាវ៉ា ពាក់អូកូនឆ្មាពាក់មួកជ្រូក យេបានតុកនេះគឺជារង្វាន់ដែលអឺប្អូនគាត់ចាប់បានខ្ជូតអត់ ខ្ជូតបង ស្រឡាញ់អត់ អរគុណច្រើនបងអឺស្រឡាញ់បងស្រឡាញ់ខ្លាំង បាទអេយ៉ាលោកតាជីងកង នេះវត្ថុអនុស្សាវរីយ៍ បាទបាទ បើថាអាចថាអូនឯងទៅដល់ក្នុងបន្ទប់ដាក់តាំងទៅមើលថាអឺហឺបងអាហ្នឹងលក្ខណៈថារំលឹកថាអនុស្សាវរីយ៍ដែលបងជូនឲ្យវាអត់ឲ្យមើលទេបិទភ្នែកទេ ភ័យអត់មកតាមភ័យហ៎? ភ័យតិចតិចអ្នកគ្រូ ភ័យតិចតិចហ៎1 2 3យ៉ាក់ជាយាមម្ដងទៀត អាស្ទីលហ្នឹងណាអញត្រាប់អញវាយពីរបីនាក់ហើយ បានបន្តោងរូប unicorn យេមនុស្សស្រីដូចយ៉ាងហ្នឹងចឹងអីយ៉ាមើលទៅដូចអត់សប្បាយចិត្តទេណា សប្បាយចិត្តអ្នកគ្រូ ចឹងហើយបើបានរង្វាន់ហ្នឹងហើយយកទៅឲ្យណាទេ? យកដាក់សោម៉ូតូ អូដាក់ខ្លួនឯង? បាទ។ អត់ខ្លាចគេប្រអាប់ទេ? អត់ទេស្រឡាញ់ស្អាត Nice. បានអីយើ តិចជាយាមម្ដងទៀតอ่ะ ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន មួយពីរ គឺមិនចេះចាប់បានអាជីពម្ដងទៀតមិនសូនហ្នឹង អាយ៉ាស្អីគេ? បានកូនឆ្កែឈូ ទៀតស្រឡាញ់អត់? ស្រឡាញ់។ ពេញចិត្តអត់? ពេញ។ ធ្វើម៉េចទេបើយើងបំណងចង់បានអាវតែដល់ពេលយើងបានវត្ថុអនុស្សាវរីយ៍អញ្ចឹងយើងអាចថាដោះដូរគ្នាអញ្ចឹងណា អញចឹង ចៅតាមវាសនា ឥឡូវធ្វើត្រឡំសបាយមួយមើលអូ អុយទេ អីគោម៉េះម៉ែ បានអាវហក់លោតអត់? គេនេះដូចមិនមែនអាវសោះ អាយ៉ាអាយ៉ានេះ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 ស្នាប់ញ័រញ័រចាប់មួយញ័រនេះលទ្ធផលចង់យ៉ារង្វាន់ថោកខ្លាឃ្មុំបាយបាយជូតហ៎ ជូត។ ស្រឡាញ់អត់ចា? ស្រឡាញ់។ ឥឡូវបើអត់បានអាវទេបានអាហ្នឹងមិនដែរ? បានអាហ្នឹងក៏យកដែរក៏សប្បាយចិត្តដែរបើបានដែរក៏កាន់តែសប្បាយចិត្តទៀតដែរ។ សូមនិយាយថាទេចំពោះព័ត៌មានក្លែងក្លាយ។